ដីរបស់យើងនៅហ្នឹងទៅសម្ដេចគេចេញមកឲ្យឃើញអត់ចាបាទសម្ដេចគាត់ចេញ3ដងចាលោកគ្រូ ABC បើប៉ណ្ណឹងឲ្យឃើញអត់ចាចាហ្នឹងមែនហ្នឹងឯងលោកចាហ្អាឡូម៉ែយឺតឥឡូវវាយផ្ទះចាឲ្យអស់ពាក់កដាលហើយវាយតាំងពី3ខែមុនហ្នឹងមិនដឹងវាយធ្វើអីផងចាអាជើងមិនឈួឈួទៀតឈួឲ្យដីហុយសំបងវាຕົកចោលមក3ឆ្នាំអត់ទាន់ធ្វើអីហើយលោកមិនឥឡូវសម្ដេចថាម៉េចឥឡូវសម្ដេចគាត់ខឹងដោយសារតែផ្លូវហ្នឹងវាវាចង់ថាយកលុយទៅឲ្យបើតាកម្រងឲ្យវានៅដដែលវាស្ទួអីលោកគ្រូដូចដដែលអញ្ចឹងតាហាលលោកគ្រូសុំព័ត៌មានជាបន្តទៀតចាប់ពាក់ព័ន្ធទៅនឹងអីទៅវាជាអារម្មណ៍ក្តុកក្តួលមួយរបស់ក្មេងស្រីដែលគាត់ធ្វើការនៅឡអត់ណាលោកគ្រូគឺម្សិលមិញថ្ងៃទី9កូនអាយុ9ឆ្នាំហើយថ្ងៃទី9ម្សិលមួយថ្ងៃហ្នឹងគឺចូលដៃក្នុងឡអត់ដាច់ធំទៀតហ្មងចាក្មេងស្រីហ្នឹងគឺឈ្មោះឆេងចាឆេងអីមិញចង់ផ្លេចគេព្រោះឡៃឃើញឈាមទៅខ្ញុំរន្ធត់ពេកគឺឪពុកម្ដាយរបស់គេហ្នឹងធ្វើការនៅឡអត់ហ្នឹង6ឆ្នាំហើយលោកគ្រូតាំងពីអ្នកប្តីប្រពន្ធហ្មងហើយដល់ពេលកូនកាត់មកធំធាត់នៅហ្នឹងក៏ឲ្យចេះទៅធ្វើបេតនេចឹងទៅស្រាប់ដល់ពេលថ្ងៃទី9ហ្នឹងគឺចូលដៃនៅក្នុងម៉ាស៊ីនហ្នឹងហ្មងចាដល់ពេលឲ្យបញ្ជូនទៅកម្មន្ទីរពេទ្យគឺដៃហ្នឹងអត់អាចធ្វើអីបានចឹងលោកគ្រូដាច់ហ្មងចាក្មេងស្រីហ្នឹងអាយុ9ឆ្នាំឈ្មោះសេកអើយចាគេនិយាយនឹងដើម្បីអីអាសំខាន់យើងមិនមែនលំអិតក្មេងអាយុប្រហែលម៉ែឈ្មោះអីអូឈ្មោះអីទេសម្រាប់ ABC ចាំខ្លួនໃຫយចាគេកាចង់ប្រាប់ថាវាមិនមែនជាលើកទី1ដែលកាត់ឡើងនៅក្នុងប្រទេសខ្មែរយើងឯងច្រើនលើកតែសង្កែមួយឆ្នាំមាន1ចង់និយាយវាប្រាក់កម្លាំងពលកម្មរបស់ក្មេងយើងហ្នឹងចាប្រាក់កម្លាំងពលកម្មរបស់ក្មេងហើយអត់មានការការពារត្រឹមត្រូវអីចឹងហើយភាគច្រើនគឺមិនចាស់ឡអត់ច្រើនតែឆ្លើយយកមិនមែនចាស់ឡអត់ទេឡអីក៏វាដូចគ្នាដែរកន្លែងណាយកចិត្តញីអត់អីទេអត់អីទេអត់អីទេចាណាអាឡានដឹកដីមួយអាឡានដឹកអីមួយដែលវាផ្អៀងដែលវាផ្អៀងហ្នឹងអីប្រិមិត្តយើងបោះមកថាអាឡាននឹងវាផ្អៀងយើងក៏បោះទៅបលីពីគេក៏ចាប់វាចាហើយវាបន្លាយជាយើងទៀតចាថាយើងវាដឹងខ្យល់អីប៉ុន្តែក្រោយឡើងទៀតថាតើអាឡានផ្អៀងហ្នឹងដែលវាធ្លាក់វាបុកលឹងអាឡានដឹកដីអាឡានដឹកដីនេះចាហ្នឹងគឺហេតុផលហើយបើតូនអ្នកណាបើតូនអ្នកណាចាបើតូនអ្នកណាអីសួរច្បាប់ហ្នឹងហើយអាចបាប់អត់លវលហ្នឹងឯងមានតែច្បាប់ហ្នឹងរឹតបន្តឹងអីរឹតបន្តឹងអាហ្នឹងវាអត់បានលុយអញ្ចឹងធ្វើមិនមិនមានជនរងគ្រោះបន្តបន្តអញ្ចឹងតែព្រោះអញ្ចឹងបានថាវាចេញអាហ្នឹងមកដើម្បីគៀបសង្កត់ពួកគេហ្នឹងណាចាឲ្យដឹងថាស្អីដែលវាចាំបាច់ស្អីដែលវាមិនចាំបាច់ស្អីមុនអីក្រោយអាចចាប់ពួកចាប់កញ្ចក់មុនឬមួយឲ្យដឹងចាប់ឡានអាឡានបើកលឿនហ្នឹងមុនហើយចាប់អាពួកតកងឡានដែលវាជាប់គ្រឿងញៀនវាសង្វឹងស្រាមុនចាប៉ិននឹងញីញីប៉ិននឹងអត់ចេះគិតទេអាមេបលិចរាចរនេះឲ្យធ្វើអីនេះមួយថ្ងៃមួយថ្ងៃនេះអឡូសូបានដូទៅសំសំដោមកតិចតិចវិញចាពីខាងបីតកចាំបីក្ដៅអត់ទេអកនិកាណែនាំហ្នឹងហើយគឺពីខាងប្រែមកកស៊ូលោកគ្រូក៏ប្រាប់ថាដីរបស់គាត់នឹងនៅជាប់ចង្កេះភ្នំហ្មងតែដីនេះមានប្លង់ឲ្យត្រឹមត្រូវតែគាត់ថានៅវាជាប់ចង្កេះភ្នំហើយរយៈពេល20ឆ្នាំមកហ្នឹងគាត់ដាំខ្នោដាំស្វាយដាំអីអញ្ចឹងតែឥឡូវគឺលឺលោកគ្រូនិយាយតាក់ទងទៅនឹងដាំកញ្ញូដាំអីគាត់ថាគាត់មានចំណាប់អារម្មណ៍គាត់ចង់ដាំតែគាត់ខ្លាចពួកអីលឺគេនិយាយថាតែដាំដាំអញ្ចឹងអញ្ចឹងវាខុសច្បាប់បើមិនអញ្ចឹងពេលដាំឲ្យរត់អ្នកយកទីនេះចៃទីនេះឥឡូវបាយដាំឥឡូវវាខុសច្បាប់មែនណាប្រហែលមួយឆ្នាំទៀតយ៉ាងយូរមានច្បាប់នឹងចេញគេក៏សុំកសិកម្មគេនឹងដឹងថាអីដែលគួរធ្វើមុនអីគួរធ្វើអីមិនគួរធ្វើមុនចាណាតំដាំតែករញូមួយយ៉ាងដាំមិនច្រើនមុខទៅដាំព្រៃព្រៃធัวពណ៌ព្រឹកដាំព្រៃណាព្រៃបាត់តែក្នុងនឹងយើងសង្កត់ធ្ងន់ទៅលើដាំករញូចាដាំករញូដាំកគីដាំអរិចដាំខ្ទឹមដាំសក់គ្រប់បែបយ៉ាងនៅនៃរបស់យើងដើម្បីឲ្យវាជារបបវាលវត្តសង្សាររបស់ធម្មជាតិហើយវារៀងសាងធម្មជាតិត្រឡប់មកវិញមកដូចនេះអរគុណអ្នកសុំខមមិនពីខាងបងដានៀលដែលគាត់និយាយតាក់ទងនឹងកតិកាចូលនិយាយមិញគាត់ចូលរួមគាត់ថាពលកម្មលើកុមារជាអំពើកុសច្បាប់តែច្បាប់ការពារកុមារក្នុងប្រជាជនកម្ពុជាមានអត់មានតគឺច្បាប់គេមានណាប៉ុន្តែអត់តាន់តឹងបានវត្តណាណាប្រិមត្តអើយយើងអាចនិយាយចេះតែបានទេណាគ្រូសាគ្នាក្រីក្រវាត្រូវតែប្រើកម្លាំងកុមារនឹងឯងណាដូចយើងដូចឯងក៏ប្រើកម្លាំងកុមារដែរគីឡូហើយនឹងប្រើកម្លាំងកុមារមានអត់មានអត់មានអត់នោះហើយមានអត់មានណាគេអាយុប៉ុន្មានអពៅអាយុប៉ុន្មានប៉ុន្មាន10
ប៉ាល់ដាក់អត់តាំងខុសប៉ាល់ដាក់អត់តាំងខុសពេល8 10ថ្ងៃក៏កែកយកដែរលោកគ្រូខ្ញុំប៉ិនអត់មានប្តីបានអត់ហេប៉ិនដាក់មានប្តីបានខ្ញុំដាក់បងមកអត់បានហើយចាំចាំកូនខ្ញុំប្តីអត់បាទអត់ថាយកថៃចាំមិនតែពាក់ព័ន្ធមកខ្ញុំតាមច្បាប់មានសិទ្ធិរួមភេទតាមមានខ្ញុំថាដល់14ដែរចេះថា17ហេ17ហីគេធ្វើការ part time បានចាដែរមិនមែនជាការងារបែបគ្រួសារអីគេនិយាយរឿងអាយុធ្វើការវាគិតថាអាយុ5 10ឡើងទៅរួមភេទបានគិតតែពីរឿងរួមភេទហើយមានខ្យល់អីដែរហើយគាត់តែលោកគ្រូសួរថាអាយុប៉ុណ្ណឹងមានប្តីបានអត់អប៉ុបានគាត់លឿនចឹងមក5 10អាចឯងសួរ17ចាបើ17មានប្តីមានកូនបានវាត្រូវតែរស់ស៊ីចិញ្ចឹមកូនបានចាអឺចាតែមានតំណងចង់បញ្ជាក់ថា5 10រួមភេទបានចាក៏បញ្ជាក់ហ៎អានេះគួររួមភេទទេមានសួររឿងត្រូវរួមភេទមកគួរណាស់ខោរីរីណាអូយ៉ាចាប់ដៃគ្រូថាទៀតលើវិញបាយកៃអត់បាយកៃតាំងសងខាំងដឹងស្រីប្រុសឲ្យគ្រូចាប់ដៃខ្ញុំឯងពូណាអីចាយើងឲ្យដៃនេះទៅអីចាព្រះជាម្ចាស់តែប៉ុណ្ណោះដែលដឹងអូមិនហៅឆៅដៃលោកគ្រូដល់តែអត់ដល់ការនេះសុំតែមាននេះព្រោះអីតែសាតែឃើញគាត់មានតែខៃលោកគ្រូអូបើគាត់ទៅក៏បានខ្ញុំទៅតាចាតែចែកឃើញដូចជាគេឲ្យកាឆាស្របច្បាប់ហើយត្រូវលោកហ្នឹងចា៎មិនដែរមិនមែនអ្នកណាក៏ដាំបានដែរមែនទេគេមានអ្នកដាំហើយគេមានតាំងពីរះរាប់ចំនួនដើមគេទទួលស្គាល់ថាកាឆានឹងវាជាថ្នាំចា៎ដែលតែជួយនឹងសឹងតែគ្រប់រោគណាតែមិនមែនអ្នកណាក៏ដាំបានដែរមែនទេណាកុំច្រឡំណាតិចក៏ដាំទេណាពីសោតបានយកមករក្សាមនុស្សបានអីនឹងបានតែមិនមែនគ្រប់គ្នាដាំបានទេពីព្រោះវាប៉ះពាល់មែនតែនចា៎មកចា៎ចា៎ក៏អ្នកលោកគ្រូសុំព័ត៌មានចា៎ហូយខែតកៅខ្ញុំដូចជាមិនសូវមានរឿងអីល្អល្អលើសាច់ចេញចេញមកគេដែរណាចា៎ហ្នឹងឯងល្អតកៅមិនទៅឲ្យប្រាប់គេចេញមកឲ្យវាល្អហើយអាមនិតចា៎ហ្នឹងចា៎គឺពីខាងលពូឈ្មោះថាសុកសំណាងចា៎ហាមមិនឲ្យមន្ត្រីប្រឡតអគិភ័យទាលុយពីប្រជាប្រដ្ឋពេលដែលភ្លើងកំពុងតែឆេះផ្ទះដាច់ខាតអូយវានឹងវាដាច់មកដល់ឆ្នាំឯងតាំងពីមាន ABC ហ្នឹងហើយចឹងមកថាលពូគាត់តែចឹងហើយជីវិតមានបញ្ហាអីបានគាត់ចេញមកណាចាលពូស្នងការនគរបាលខេត្តតកែវខេត្តតកែវនឹងមានខ្លះដែរអត់ដឹងមានអីល្អណាចាអត់តែតកែវពណ៌មានច្រើនពីតកែវបានគាត់ចេញមកនិយាយមិនសុកសុកបើចេញមកនិយាយទេត្រូវអត់ទេចាប៉ុន្តែវានេះមិនមែនហាមមិនឲ្យទេអាចដែលមានហើយនឹងមិនស្នងការមិនចាប់គេចាពីទូទាំងប្រទេសអត់ឮសូរព័ត៌មាននឹងហើយអស់ហលីងហើយគេលែងយូរហើយខែតកែវមានតកែវតែមិនណាគាត់ថាហាមមិនឲ្យហាមមិនឲ្យចាតែធ្វើឲ្យមានផលតាមមិនក៏មិនចាត់គេតាមច្បាប់ចាត់ការគេតាមច្បាប់មកទៅរឿងមិនគួរតែគ្រូតែព័ត៌មានខ្ញុំចង់និយាយនៅតែខាងខេត្តប្រសែនុដែលខ្ញុំចង់និយាយតាំងពីវគ្គមុនណាលោកគ្រូគឺខាងប្រសែនុឆ្នាំហ្នឹងគឺគេមានសង្គ្រាមណាលោកគ្រូអត់អីអីអីច្បាស់ប្រសែនុហ្នឹងសុកចិនមែនហាអត់ទេចិនអត់មានសង្គ្រាមខ្មែរមានហើយណាប្រសែនុហ្នឹងសុកចិនមែនឡើយហើយនេះខ្ញុំចង់មានសង្គ្រាមដែរមិនសង្គ្រាមមានគ្រប់ខេត្តកន្លែងណាក៏មានដែរស្រុកខ្មែរហើយមកស្រែនោះនឹងចិនហ៎ហ៎ហ៎អីអីចែកអីអីខ្ញុំជួយបន្តពីក្រៅឲ្យវាកាន់ទៅសង្កត់ខ្លួនខ្ញុំកាយអាភ័ក្រស៊ីក្លូចូលឡានណាចំនៀងចាចាំចែលោកគ្រូព្រោះដោយសារតែសង្គ្រាមនៅប្រសែនោះគឺខ្ញុំឃើញរូបភាពខ្លះៗដែលគេថតថោះហ្នឹងគឺគេរៀបចំស្អាតមែនទែនសង្គ្រាមនៅលើឆ្នេរខ្សាច់ចឹងកំពុងឆ្នាំងវ៉ាញ់ហ៎កំពុងឆ្នាំងហ៎ហ្នឹងហើយកំពុងឆ្នាំងមុនតលែចាំដល់ហើយចាបងកាប់បងណាមុនហ្នឹងមុនកាប់ថ្ងៃទី15 16 17 17 3ថ្ងៃគ្រូបងបងបើកលើផ្លូវយ៉ាងពេលយប់ហ៎អូយគឺមកអ៊ីនជាមួយនឹងឆ្នាំងហ្មងចាគឺរូបភាពរបស់គេគេធ្វើឆ្នាំងលើកដាផ្លូវចាលោកឡានបើកចូលឆ្នាំងបានណាឡានបើកចូលឆ្នាំងបានណាមកចូលឆ្នាំងអឺវាស្អាតរូបនេះវាស្អាតវាដាក់ភ្លើងមកវាស្អាតឯដាក់មកជួអញ្ចឹងដល់ណាចប់អាសង្គ្រាមនឹងហើយចប់បុនតលែតលែហើយតែគេអត់ធូរហើយលោកគ្រូគេຕົកមនុស្សហ្មងហើយប៉ុន្តែបញ្ហាគឺវាដៃវាស្ដាងពេកវាធ្វើមកវាអនុអត់បានយូរចាបើធ្វើមកនៅបានយូរទៀតល្អមែនតើសង្គ្រាមទីក្រុងនេះស្អាតហើយបើចាឯងជា designer ចាលោកគ្រូចាយកមកអមញ៉ាំមកដល់លើឆ្នាំនេះទៀតថាគេព្រោះមកអមតំណាងក្នុងកងរៃ
ចានាងកងរៃមិនអានឹងពូឯងទៀតចាទៀតអត់តែកំប៉ុងឆ្នាំងសបោម្អមមែនហើយម្អមកំប៉ុងឆ្នាំងគេឈ្ងុយយីសើចលេងម្អមគេថារោមនាងកងរៃម្អមនឹងគឺជារោមរោមរោមបកងរៃនាងកងរៃរោមកន្លែងណារោមគ្រប់កន្លែងអើយស្អីយើងតែអូខេក៏វាសាងរឿងមកដើម្បីឲ្យពួកយើងមកនិយាយតគ្នាដើម្បីឲ្យវាដឹងថាអានឹងវាខែកំប៉ុងឆ្នាំងចាអឺតែអរគុណណាអរគុណ designer នៅខែកំប៉ុងឆ្នាំងមែនតើកំប៉ុងឆ្នាំងបាំងភ្នំកងរៃចាហ្នឹងហើយហេលោកគ្រូតាំឆ្នាំដំបូងហ្នឹងណាខែកំប៉ុងឆ្នាំងតាមប៉ាត់ទៅប៉ុនតលេគេធ្វើជុំវិញមកច្រើនកំប៉ុងចាមតាខ្មៅអីគេធ្វើគ្រប់ខែតហើយស្អាតចាតែកំប៉ុងឆ្នាំងតម្លើងទី1ហីកំប៉ុងឆ្នាំងស្អាតមែនតើដែលយើងអត់ដាក់ឃើញតែកុំជិះចូលទៅក្នុងថៃលោកអានឹងពោសាត់ទេហ៎ពោសាត់ព្រោះច្រឡំហើយកំប៉ុងឆ្នាំងស្អាតណាស្អាតស្អាតតែចូលពូខ្ញុំឆ្អើពូចាត់ពោសាត់ពោសាត់កញ្ចៅស្អាតបន្តែជីចូលទៅក្នុងអាក្នុងទឹកស្ទឹងណាចាសស្អាតទេសម្រាប់សម្រាប់ណាអរលោកណែកៅរតនៈអ្នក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 ដែលនៅលើលឹងណាជួយជួយបើសម្អាតទាំងអស់បានទៅហីខប់ហ្មងដាក់ទុកយត់នៅលើតែតាកពោសាត់តាបើទាញឲ្យនេះតំណងខាតតែមានកោះធ្វើជាទូកនៅកណ្ដាលទឹកហ្នឹងមិនមិនបោសាត់លោកគ្រូគេហៅកោះសបើហ្នឹងអូមួយចាឯងចូលចិត្តមើលកលុកកលៀតចាណាអូម៉ាណាពូឯងហ្នឹងបើសិនណាចាឯងឆៃឆៃកលុកកលៀតអត់ឆៃកំមុកទេបើគេលូឃើញឯងខ្លះមិនបើឆៃកលុកកលៀតណាឃើញឆ្អឹងឆ្អឹងឃើញប៉ោងចឹងអាហ្នឹងឃើញអេអាហ្នឹងចាំបាច់ឆៃឯងពេលខ្លះវាស្លីខ្លីក៏ឃើញអ្វីគ្រប់យ៉ាងពីគេលូអាចសួរបំពៅបានឬមិនបាច់ឆៃទេព្រោះពីដូចតែគ្នាទេគ្នាហ្នឹងអាកានេះចាហើយកំចាថាបើវាហួចចិត្តដងណាវាថាអាបើវាប្រាប់ដល់ស្លៀកលីអូឯងដល់លៀនចេញមកទៀតនេះអូយតែកែអំពើហើយគេញ៉ាំមិនហើយគេតែឆៃវីដេអូមើលក្បាលកាមេរ៉ាមានវីដេអូអីគេអានេះចកេះនោះក៏ចេញមកមានអឺហើយកៅខ្លៃលោកគ្រូចាញ់នៅតាមកែផងចាញ់នៅខ្លួនផៅនៅខោខ្លៃខោខ្លៃគេពណ៌ខៀវរៀងស្លេកដល់ពេលអីគេអាខោបើគេនឹងពណ៌សូកូឡាអឺគេណែនឈ្មោះនេះគេមែនអូយអើបើមានតែឆៃពេលវាហាខោលីអូវាខ្មៅខ្មៅចំណិតកដាននឹងគេខោមកឃ្លីហើយអត់ប្រើសឡៃគេបងដាក់គេមានបងដាក់ទៀតអីដាក់ដាក់ដាក់ទៀតOh my god, the crew. ហើយចង់ចង់ពីដាគេចង់ចង់សាហាយ Stop Dorian. សម្រាប់អីនេះគ្រូ។ Dorian មួយមកលឿន។លោកគ្រូហៅមួយនេះគ្នាទេ។សម្រាប់អីតែលោកគ្រូ។មួយទៀតមក។នេះសម្រាប់មួយទៀតលោកគ្រូចា៎ Stop មកនេះគឺគាត់តែតងមកខ្ញុំភ្លេចខ្ញុំបងណាស់ខ្ញុំថានិយាយអីគាត់ប្រាប់ថាគាត់ជិះកាត់កន្លែងលូកន្លែងគេស្មាតសម្រាប់ហ្មងគាត់ថាគាត់ឡើងភ្ញាក់ហ្មងគាត់ឃើញតែពណ៌មានទេលោកបាក់បាយដល់ពេលគាត់ជិះទៅគាត់ឡើងមានអារម្មណ៍ថារំភើបគឺអត់មានសម្រាប់ទេគឺទឹកហ្នឹងគឺគាត់ថាវាក៏ល្អក៏ប៉ិតមែនប៉ុន្តែវាអត់មានសម្រាប់ត្រៀមទីមនឹងឈ្មោះធីមអីធីមដែលស្ដារសម្រាប់នឹងឯកជនណាមិនរត់ទេណាធីមនឹងឈ្មោះធីមអីហើយនឹងទៅធ្វើអីកន្លែងណាជួយជួយជួយប្រដាំ IBC វិញយើងនឹងជួយប្រមូលមនុស្សទៅជួយគ្នាណាចាសបងគឺផ្ដាំពីឆាឡេនជាការផ្ដាំក៏ជាការផ្ដាំនៃដើមជីវិតថ្មីរបស់កម្ពុជារបស់យើងអរគុណអរគុណ Tomorrow ពីកម្មវិធីសំពេសម្រាប់មកផ្លែតសនាណាប្រិមត្តស្ដាប់យើងចាស់ជួបគ្នានៅជួបលោកគ្រូថ្ងៃស្អែកចាប់តតែម៉ោងក្រោយគឺម៉ោងស្នេហាគ្រូសាការសិក្សាអីប្រិមត្តអាចតែតាំងចូលរួមបានហើយស្នេហ៍បងបងប្អូនជីវរដ្ឋដែលយើងបានប្រភេទដីឡូលោកអ្នកអាចទិញដាច់ក៏បានធ្វើការបងរំលោះក៏បានដែរអាចតែតាំងសួរប៉ុមីបន្ថែមពីដីឡូមហាព្រំ5ដែលទីតាំងគឺស្ថិតនៅតាមបណ្ដាផ្លូវជលិភ័មមកផ្លូវ50ម៉ែត្រឆ្ងាយផែជា5គីឡូម៉ែត្រដល់វត្តអូម៉ានីចានៅជនីជនីខាងហ្នឹងប្រិមត្តសួរប៉ុមីបន្ថែមឬក៏ទៅដល់ទីតាំងរបស់ដីឡូមហាព្រំ5ចាលេខទូរស័ព្ទតាក់ទង0779999ចាដែលគេរៀបចំនឹងបាក់លូអីចឹងប្រហែលអាចសួរប៉ុមមានបន្ថែមតន់នឹងមានកលាញ់ផ្លង់ល្អផ្លង់កាច់ជ្រុងអីព្រោះឥឡូវគេចូលចិត្តតែផ្លង់កាច់ជ្រុងអីចាលូអានថ្លៃចាងអរគុណតកានរ៉ាហ្វអូអីចាដូចជាប្រេងម៉ាស៊ីនប្រើបានទាំងឡានទាំងម៉ូតូហើយនឹងគ្រឿងចាក់ផងដែរចឹងសម្រាប់ប្រិមត្តដែលគាត់ចង់បានអាចតាក់ទងទៅរ៉ាហ្វអូអីដែលផ្ទាល់ចា089 23 ការ៉េ9អរគុណមកកាន់អ្នក
សហការឧបត្ថម្ភនៅក្នុងកម្មវិធីចាអរគុណតកាន់បរិយាហេតលេខសេរីសម្រាប់លើកនេះគាត់ចង់បានប្រភេទតេះលវែងវិឡាភ្លូវិឡាកូនកាត់ចាដែលមានការរចនាមុខតនសម័យហើយស្ថិតនៅចំទីតាំងល្អមានក្លឹបផាត់ប្រាមានអីមួយសេតនៅក្នុងហ្នឹងគឺកំភ្លេចនេះឃើញទៅដល់បរិយាហេតលេខសេរីចាទីតាំងគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1នៅទល់មុខនឹងវិទ្យាល័យច្បារអំពៅលោកអ្នកអាចតាមសួរបើមានបន្ថែមពីបរិយាហេតលេខសេរីលេខទូរស័ព្ទ069ឬក៏017760077បរិយាហេតលេខសេរីដើម្បីដំណភាពនិងសុភមង្គលគ្រួសាររបស់លោកអ្នកចាអរគុណបន្តទៀតទៅកាន់ប្រេសនីកម្ពុជាសម្រាប់លើតែគាត់ចង់ផ្ញើអាវ៉ាន់គ្រប់ប្រភេទទាំងអស់ចាប់ពីក្នុងប្រទេសទៅក្រៅប្រទេសដែលមានដៃគូសហការរហូតដល់ទៅ192ប្រទេសនៅលើពិភពលោកកុំភ្លេចអ្នកឃើញទៅដល់ប្រេសនីកម្ពុជាហើយខាងប្រេសនីកម្ពុជាក៏មានឡាន VIP សម្រាប់រត់តែប្រិមត្តគឺទោះបីជាថ្ងៃបុណ្យថ្ងៃអីគឺតម្លៃថ្លៃឡានគឺមានការឡើងថ្លៃអីទាំងអស់តាមតាំងតប្រេសនីកម្ពុជា1821ការី5ប្រេសនីកម្ពុជាបានដល់គ្រប់គ្នាគ្រប់ទីកន្លែងអរគុណតកានមន្ទីរពេទ្យចរិយភ្នំពេញដែលមាននៅឧបករណ៍សម្រាប់ពិនិត្យគឺសត្វតលក្ខណៈខ្នាតអន្តរជាតិមកដែលមិនបាច់ទៅដល់សុខាវក៏បានដែរនៅចរិយគឺមានគ្រប់ទាំងអស់តែម្ដងតាមផ្នែកសង្គ្រោះបន្ទាន់យទៅស្ទើរតែគ្រប់ផ្នែកលោកអ្នកគាត់ចង់ទៅពិនិត្យព្យាបាលអីកុំភ្លេចនៅឃើញទៅដល់មន្ទីរពេទ្យចរិយភ្នំពេញលេខទូរស័ព្ទតាក់ទង0336841001អាស័យថានៅតាមបណ្ដាផ្លូវជាតិលេខ1នៅជិតនឹងបរិយាហេតុលេខសេរីចា៎អរគុណបន្តទៀតតកានមកជាឡានេះគាត់មានបញ្ហាក្លិនមាត់ចាំបានឆ្នាំដល់ថ្មីដែលមានគុណភាពខ្ពស់ចាឲ្យប្រាំម្ដងតែប៉ុនក្រពោតែប៉ុណ្ណោះតេតឹងតមកជាឡា02816671ចាអ្នកគុណបន្តទៀតទៅកណ្ដកខ្មែរបណ្ឌិតសិលល្អគុណភាពខ្ពស់រសជាតិឆ្ងាញ់កធម្មជាតិសព្វស្រាប់តែម្ដង02500400ចាអ្នកគុណទៅកណ្ដស្កតថ្នោតខ្មែរសម្រាប់លោកអ្នកគាត់ប្របាក់ក្នុងការហត់ទិញស្កតថ្នោតធម្មជាតិសព្វស្រាប់គឺតេតឹងទៅក្រុមហ៊ុន Signature ដែលគ្រប់គ្រងស្កតថ្នោតធម្មជាតិនៅក្នុងស្រុកតេតឹងទៅ0899977178អ្នកគុណទៅកណ្ដក្រុមសានចាអរគុណទៅកណ្ដផាសាប៉ៃកំឡុងក្រុមសានធំខ្លាំងប៉ៃកំឡុងក្រុមសានយេឆ្ងាញ់ខ្លាំងប៉ៃកំឡុងក្រុមសានអ្នកលក់ដាច់គឺក្រុមសានមកពីក្រុមក៏ក្រុមសានថាជុំជុំមនីជុំជុំជុំមនីចង់មកភ្លុយនៅពេលស្ជាក់ឆេងថ្មីថ្មិនប្រោការផឹកបានគ្រប់ទៅវៃផឹកបានប្រោផឹកបានស្រីនេះអីប៉ៃអពីតចាំតែកំភៃវិញចៃដើមខ្ញុំមិញហ៎ចែនឹងឯងចឹងព្រមវិត្រីការយេតា everything from this kim ចាទៅឯងទៀតសានព្រមអាចរកទិញនៅក្នុងបណ្ដំ mini map មិញមិនមើលមកខ្ញុំបោះចាំ mini map បោះ23ដុល្លារឬតាក់តងទៅកាន់ក្រុមសាន32 90 31និង53ដូចយូរហើយជួយអូយហាក់គេជន់រហូតអូខេថាថាចាំបាទសូមព្រមណាព្រមតែលោកខ្ញុំសូមនិយាយតទៅវគ្គមុនបន្តិចដែរមានលោកពូក៏ទេមកប្រាប់បន្ថែមក៏ប្រាប់តែតាំងចាតាក់តឹងនឹងរឿងដែលសម្ដេចចង់ធ្វើវិសោធនកម្មប្រជាមតិហ្នឹងគឺគាត់ផ្ដោតសំខាន់ទៅលើករណីរំលោភក្មេងហើយមានករណីសម្លាប់រំលោភហើយសម្លាប់មែនរំលោភធម្មតាសម្លាប់ឬមិនសម្លាប់មិនសំខាន់តាំងចៃសូមផ្ដាំចេះមួយសូមសួរចាសូមសួររវាងដែលធ្វើកំហុសហើយត្រូវគេសម្លាប់ចាហើយចាប់ថ្ងៃហ្នឹងរំភើបថ្ងៃហ្នឹងមានអារម្មណ៍ត្រូវទទួលទោសថ្ងៃហ្នឹងហើយក៏សម្លាប់ត្រូវអត់ទេចាប៉ុន្តែសួរថាបើវាជាប់ប៉ុន្តែនេះគេមកជីវិតនេះតើវាទុកវាទុកវេទនាបែបប៉ុណ្ណាចាមិនគុកអត់ស្រួលទេចាអាណាគេដែលទៅរត់កម្មនឹងអ្នកណាគេធ្ងន់ជាងខ្ញុំថាគុកមកជីវិតទេអាយុម៉េចដូរភ្លាមផងមិនវាថាសម្លាប់អើយបើគេជាអ្វីគ្រប់យ៉ាងរបស់នោមយល់ទេខ្ញុំនិយាយមែនលោកគ្រូតែសំខាន់តែលើសម្លេងនាយករដ្ឋមន្ត្រីដែលគាត់ប្រាប់ថាឲ្យធ្វើប្រជាមតិនេះគឺជារឿងអស្ចារ្យមួយសម្រាប់ស្រុកខ្មែរព្រោះធាប់តែប្រជាមតិធាប់តែនៅស្រុកពេលយ៉ាងតែឥឡូវយើងមានហ្នឹងហើយក៏អស្ចារ្យមួយដែរសម្រាប់ជំទាវម៉ែអូដឹងហើយខ្ញុំចាំពេលថាណាគាត់ឡើងយមគាត់មានមេត្តាធម៌ក្នុងចិត្តគាត់ណាចាគាត់អត់មានគិតដូចចៃឯងចៃកំណត់អាក្រក់ជាងគាត់ប្រាប់តែបើជាប់គាត់មកជីវិតវិវេទនីជាងប៉ុន្តែគាត់អត់គិតចឹងនេះគាត់គិតថាអឺ
ឬទៅសម្រាប់ទៅអីហ្នឹងហើយពួកពេលហ្នឹងឲ្យកណិការឃើញវីដេអូហ្នឹងគឺឡើងរំភើបចិត្តហ្មងពួកបងស្រីម្នាក់គាត់ឡើងនិយាយពីប្រវត្តិនៃការដែលគេរំលោភគាត់ចឹងគាត់ឈឺចាប់ប៉ុណ្ណាគាត់សួរថាគួរតែមានតំនឹងទោសអីជាងហ្នឹងអត់សម្តេចក៏មានប្រសាសន៍ភ្លាមថាកំពុងតែគិតអីចឹងដល់ពេលសម្តេចជួយទឹកភ្នែកបណ្ដាហើយភរិយារបស់សម្តេចចៅលោកជំទាវក៏ជួយទឹកភ្នែកបណ្ដាសម្តេចក៏មានប្រសាសន៍ថាក្រងនឹងមានបញ្ហាជីវិតលោកជំទាវក៏មានប្រសាសន៍ថាឆាវវិញចឹងគាត់តែងប់លោកជំទាវក៏បញ្ញាប់មានប្រសាសន៍ភ្លាមថាអូយដល់ថ្នាក់បញ្ហាជីវិតអីធំតែជាប់ទោសមកជីវិតបានហើយក៏ឆ្លើយទៅភ្លាមចាហ្នឹងអូខេតោះតោះលោកសំឡាញ់នេះសំព័ន្ធមានមិនតាន់មួយសិនប្រេកញូប្រេមែតបើយើងក៏រេការកានេះគ្រូថ្នាក់ចរាចរណ៍ទីតាំងក៏វាថានៅម្ដុំរងវងមូស្ពានដែកនៅខាងសកលរាល់ទឹកដីខេត្តកំពង់ស្ពឺហ្នឹងគឺអត់មានអំប្រុសម្នាក់ឈ្មោះថាកឹមមុនអាយុប្រហែលជាខ្ទង់50ឆ្នាំជាងជិះម៉ូតូត្រីម015ហើយគាត់ជិះហ្នឹងជិះទៅហៅការគេទៀតចាដើរចែកធៀបការកូនឥឡូវក៏ប្រាប់ថាទៅបុករងមូហ្នឹងគឺរងរបួសខ្លាំងសម័យសមត្ថកិច្ចនឹងឡានប៉ែតទៅបន្ទាន់ផងនៅចំណុចហ្នឹងគេហៅរងវងមូស្ពានដែកស្រុករាល់ខេត្តកំពង់ស្ពឺចាជិះម៉ូតូអីបងឡាម៉ូតូគាត់ជិះម៉ូតូដើរហៅការពេលព្រឹកហ្នឹងគ្រូមុនហ្នឹងគាត់ប្រញាប់មែនតាំងព្រឹកហ្នឹងបានថាគាត់ប្រញាប់មែនចាឬមួយក៏គិតអីមួយយ៉ាងអីចឹងតែការការពារគ្រោះថ្នាក់ចរាចរណ៍គឺកំបាំងលឿនជួយបានហើយតែបើកណាវិលៀមនេះអត់ទៅវាក៏វា control អត់បានណានៅគ្រប់ស្ថានភាពទាំងអស់ភាគច្រើនគឺបើកលឿនចាតែកណៈគ្រោះថ្នាក់ចរាចរណ៍នៅផ្លូវកាលណាបានប៉លិសចាត់ការហ្នឹងចាត់ការហ្នឹងជួសកញ្ចក់ហើយនឹងមួកសុវត្ថិភាពហើយនឹងដាក់បារះយកអា3មុខហ្នឹងទៅកម្លាំងប៉លិសប្រហែលអ្នកឯងយកមកចាប់អាពួកបើកឡានបើកម៉ូតូលឿនជាពិសេសឡានដឹកដីអូបើកលឿនលឿនខ្ញុំនិយាយមែន2ថ្ងៃជាប់គ្នា2ថ្ងៃឡានក្លាប់ដៃសកត់មនុស្សស្លាប់ដីកប់មនុស្សពាក់កណ្ដាលខ្លួនហើយអស់ហ្នឹងតើអស់លោកអ្នកធ្វើច្បាប់ចរាចរណ៍ហ្នឹងអស់លោកក៏មិនតែធ្វើអ្វីចឹងតោះដូចនេះលោកសំកណ្ដៃស្ទះចរាចរណ៍នៅចំពោះឈូកក្បាលថ្នល់ឥឡូវនេះគឺស្ទះចរាចរណ៍ហើយសមត្ថកិច្ចកំពុងតែញាប់ដៃងាប់ជើងមែនប៉ុន្តែលោកពូគាត់ស្អប់ឡានមួយមិញហ្នឹងគឺសមត្ថកិច្ចកំពុងតែសេរីចរាចរណ៍ហើយគាត់បោកឡើងវាយសឹងអាកិនជើងប៉លីសហ្មងបើថាបញ្ញាប់ទៅណែជួយសម្រួលផងចាប់ទៅឯកូនចាប់ទៅសួរមើលពីថៃឯកូនចាប់ទៅឯកូនចាប់ចាមែនពេលដែលចាប់បើអញចោះណែចេញកម្លាំងប៉ប៉ុណ្ណេះតែអញបានអីមកវិញកំគិតចឹងណាគិតចឹងទៅពួកនរក់ដែលវាគិតចឹងចាប់ដើម្បីកាត់បន្ថយការស្លាប់ហើយនឹងពិការរបស់ប្រជាពលរដ្ឋមិនមែនចាប់ដើម្បីគិតថាអញបានប្រមាណចាហ្នឹងហើយលោកគ្រូស្ទះសុំតែព័ត៌មានរបស់ខ្ញុំចឹងនេះពីខែអូសុំតែគាត់នេះអត់ដល់ព័ត៌មានតែមិនបើយើងគាត់សុំចូលរួមចម្រើនជួយដាក់រុំតិចមកលោកគ្រូនេះមិនដឹងឃើញបងផងម្នាក់ហ្នឹងគាត់ផងគាត់ផងចិត្តទេចាប់ខ្ញុំសោះលោកគ្រូមើលហើយនិយាយវាមានរូបធម៌នេះមធម៌និយាយវាជាការប៉ិតហើយវានិយាយដៃគាត់វាចាប់គ្នានឹងមានន័យថាម៉េចអាកានិកាចាប់ខ្ញុំតែនិយាយថ្ងៃសិទ្ធិរីរបកាច់យកអីអូយលោកគ្រូហើយវានិយាយគ្នាថាមើលមាត់ដល់ប្រិមិត្តឃើញកមុខបើថាដៃគាត់វាចាប់គ្នានេះគេចាប់ដើម្បីឲ្យខាងណានិយាយមុនថាខ្ញុំចង់និយាយមុនចាំមិនញ៉ាំណាចាំតែណាមើលកានិកាចង់និយាយខ្ញុំស្បាត់លោកគ្រូមិនញ៉ាំខ្ញុំចាប់ចាស់តែមិនអូអានេះប្រឡំចាប់ដៃគេអើយដៃខូចតុនមែនហ្នឹងហើយចាណងឯងឥឡូវសំព័ត៌មានខ្ញុំឃើញក្នុង account Facebook បងប្រុសម្នាក់ហ្នឹងគឺគាត់ផុសថាអើយសន្សំលុយជាមួយនឹងកូនក្រញូង10ទៅ15ឆ្នាំក្រោយអូនមានលុយឲ្យកូនទៅរៀននៅបរទេសហើយក៏ដាក់តាមពមួរថាដីត្រឹមតែមហាតាហើយគាត់ផុសថាសន្សំលុយជាមួយនឹងកូនក្រញូងតែ10ទៅ15ឆ្នាំក្រោយមានលុយឲ្យកូនទៅរៀនបរទេសចាឯងកំពុងសន្សំលុយទិញអាម៉ាស៊ីនចោកដើមឈើពីដើមតា2ឆ្នាំក៏លក់បានដែរចាវិញខ្ញុំបាននឹងប្រកាសលក់ជូនដាំថ្ងៃនឹងទៅយកគ្រាប់ហ្វ្រីពី ABC X ហើយពីមុខពីជួយ ABC ចា៎ណា5គ្រាប់ហ្វ្រីសុំផ្ញើផង5គ្រាប់នឹងយកទៅដាំទៅ2ឆ្នាំក្រោយចាឯប្រើឡាននឹងទៅជោគបើចង់លក់ចា2ឆ្នាំដឹងតែបានលុយហ៎ណាពីហ្វ្រីនេះពីហ្វ្រីនឹងកម្លាំងរបស់យើងចាយ៉ាងតិចក៏100ដុល្លារដែរក្នុងរយៈពេល2ឆ្នាំដាំក្រញូងពីព្រោះអស់លោកអ្នកមានទាំងឡាយគាត់អត់មានការអត់ធម៌ទេចាអូអញទៅបដោះអីអារំដោះ
នឹងតែបើសិនណាវាដោះរួយហើយវាកពុះក្បាលមិនហ្នឹងហើយគាត់ធ្វើតម្លៃ100ដុល្លារគាត់តែញអត់តែញមិនបានថាម៉េច2ឆ្នាំបាន100ដុល្លារដើមជឿដាក់ចោលម៉េចបងប្អូនអរគុណណាស់អរគុណពូម៉ាក់អ្នកណាគេផ្ញើคลิปនឹងមកចាអរគុណពូម៉ាក់អរគុណណាស់ជួយគ្នាណាយើងជួយគ្នាទាំងអស់គ្នាមើលកូនគាត់ចាគាត់ថា10 10ទៅ15ឆ្នាំក្រោយមានលុយឲ្យកូនគ្នានៅប្រទេសក្រៅឈួរប៉ិតប្រកាស 100% ចាចាថ្ងៃយើងរងចាំច្បាប់ប្រជាមតិរឿងដើមក្រញូងរឿងដើមឈើទាំងឡាយថាប្រជាពលរដ្ឋដាំនៅលើដីរបស់ខ្លួនឯងតែមានសិទ្ធិកាប់លុយអត់ចាអត់មានកិច្ចរួយទេសភាត្រូវតែចេញច្បាប់មក 100% តើតាចេញច្បាប់នឹងមកក្នុងរយៈពេល1ឆ្នាំនេះជឿថាគាត់ចេញច្បាប់ដើម្បីប្រជាពលរដ្ឋទៅដាំដើមក្រញូងដាំដើមឈើទាំងដាំសាក់ដាំអីទាំងអស់ណាដើម្បីទុកលក់ក្នុងពេលរយៈពេល10ឆ្នាំ20ឆ្នាំនេះវាជួយស៊ីអាខាម៉ាន់ដីអុកសាយរបស់ពិភពលោកអា PM2.5 ហ្នឹងណាយើងខាងនៃសាធារណៈបានអាដើមឈើដែលវាបឺតយកទឹកពីខាងក្រោមហើយវាស៊ីអាខាម៉ាន់ដីអុកសាយពីបងសំងឡានរបស់យើង10 20ឆ្នាំហើយគេមានសិទ្ធិកាប់លក់ដូច្នេះបើយើងប្រកាសថាមានសិទ្ធិកាប់លក់ពឹបទាំងអស់គ្នានាំគ្នាដាំហ្មងគ្រប់ផ្ទះទាំងអស់2ដើមក្រោយផ្ទះ2ដើមមកផ្ទះមួយគ្រាប់ទៀតឲ្យយកឲ្យ5គ្រាប់ចាណា2គ្រាប់ក្រោយផ្ទះ2គ្រាប់មកផ្ទះមួយគ្រាប់ទៀតទៅឲ្យសហាយអូយអូយកាត់ដើមឈើទៀតបោះហើយអើយលោកគ្រូញ៉ៃដល់ដើមដើមឈើសំដល់តាំងពីដើមដល់ចុងពីរកកំណត់មកអាពួកអស់នេះគ្មាននឹងខ្ចល់អីកាយតើបើបាច់យ៉ាងណាដល់ក្រមមើលសហាយប្រែថាអីប្រែថាម៉េចលោកគ្រូសហាយលួយលាក់បើមើលលួយលាក់ហ្នឹងអូព្រះតាគេញ៉ៃពីសហាយហើយប្រែមិនតាមើលប្រែមិនដឹងតាពួកហ្អាយនេះគ្មាននឹងខ្ចល់អីដឹងតែអារឿងសហាយនេះមួយបងប្អូនអាប៉ៃហើយកាន់តែភ្លៀងអានេះបរិហាជីវិតមកអានេះអញ្ជីសហាយនោះមកតែលួចលាក់ហ្នឹងឯងអឺព្រះសហាយស្មន់ហ្នឹងអត់ពេញសិនអញអត់ត្រូវពីថាស្មន់ឯងប្រាប់ពីថាសហាយប្រែថាម៉េចដឹងតែបងខ្ញុំដឹងមើលប្រិមិត្តប្រាប់ហ្មងអត់ចាអីនិយាយប្រិមិត្តដឹងគាត់ប្រាប់តែមិនដឹងតែពូខ្ញុំឯងគាត់ក៏មិនដឹងដែរតែគាត់មិនដឹងទេគាត់ចាំឯងក៏មិនឆ្លើយចាំមករក iPhone នេះមកពុះយកលាក់ទៀតបាទតែអត់ទេលោកគ្រូសំមួយទៀតនេះចម្រើនជួយអីបែកណាពីខាងបងឈ្មោះថាសៃណូលោកគ្រូក៏ថាគាត់ដាក់រូបនេះនេះលោកគ្រូនោះកូនកញ្ញុំបានពីលោកគ្រូហ្នឹងគាត់ថាចាអុយណោះណាថ្ងៃណោះហ្នឹងជាមួយអីគេជាមួយអីឈ្មោះសៃណូគាត់លួយបានណោះតាមដល់ទីក៏តាមដល់ទីមកយកហ្វ្រីទៀតមកយកហ្វ្រីហើយគាត់សរសេរអក្សរដាក់ថាដើមក្រញូងបានដោះហើយដែលខ្ញុំយកពីក្នុងម៉ាតវិស័យ ABC $23 complete ដាំដើមជីវិតទាំងអស់គ្នាណាចាប់ពីខ្លួនយើងផ្ទាល់ណាគាត់បដោះដោះហើយអីគាត់មានចង្កៃសក់បានគាត់ផុសមកទៅចានឹងគឺផ្លូវចិត្តណាតំណងផ្លូវចិត្តណាប្រិមិត្តឆ្លើយសហាយប្រែប្រិមិត្តថ្ងៃចិត្តខាងអាអាប្រែថាអីប្រិមិត្តចង់សួរប្រិមិត្តសហាយប្រែថាម៉េចអីប្រិមិត្តថ្ងៃចិត្តខាងដល់ណានេះអាសោះសាខ្មែរអូចាលោកគ្រូនេះវាខាងលពុក៏ថាសហាយប្រែថាម៉េចអឺនឹងហីអឺឥឡូវយើងត្រូវរកសហាយយោបាទឥឡូវនេះអ្នកគេចង់ធ្វើសហាយខ្ញុំតាក់តងមកលេខទូរស័ព្ទខ្ញុំ023 23 25តែយ៉ាងណាមកនិយាយទៅហូចព្រះព្រះណាស់ហើយមកពីបោះថាសហាយខ្ញុំគិតនិយាយពីសហាយសហាយនោះសហាយសមន់នេះណាស់ហ្នឹងណាសហាយនឹងគឺប្រែថាមិត្តណាបន្តពីមិត្តក្រោយពីមិត្តបើលើសពីមិត្តគឺថែមពាក្យថាអូចាំយ៉ាងកុំអីលើសពីមិត្តតែគួរឲ្យលើសរហូតហ្នឹងខ្ញុំវាឲ្យវាដឹងតើបងខ្ញុំនេះតែគាត់ថាប្រែមិនស្ដាប់គាត់សួរសិនចាំគាត់ថាសុំយោបល់ពីលោកគ្រូលហេតលហាតែមួយមួយហើយអូថានៅក្រុមនៅប្រទេសយ៉ាងដែរព្រោះអត់អូគាត់តែគេគាត់មកមកសម័យនេះត្រូវតែលះយល់ទេតែនេះមិនលះហើយគឺលះហើយក៏បានអត់បានចាអឺនេះសហាយតែមកបាត់មិនប្រកាសលេងតែគេក៏ប្រាប់ថាដោយសារតែប្រទេសកម្ពុជារបស់យើងហ្នឹងកំពុងឡើងកម្ដៅលោកគ្រូឡើងក្តៅហើយមិនសមមិញហ្នឹងតែគេមកនិយាយពាក្យភពពិភពលោកហើយមិនសមមិញហ្នឹងគឺមានកណៃឆេះបកោភ្លើងអីអញ្ចឹងលោកគ្រូនៅសុកសុកវិឆេះចានៅសុកសុកវិឆេះហើយវិឆេះដាក់ពីមួយទៅមួយហ្មងគេភ័យច្រើនណាស់មិនសមមិញគាត់ចង់សួរថាវាមានអីដែលត្រូវទប់ស្កាត់បានអត់សម្រាប់យើងនៅរបៀបការពារអីចឹងសំខាន់ខ្លាំងណាស់ចា៎ដែលចៃប្រាប់តែនៅដីតកៅរបស់យើងហ្នឹងគឺនៅសុកសុកផ្លឹកចេកដែលបិក្រីវាវិឆេះ
ចាចាយាយក៏អត់វាអត់ជឿវាអត់អាចវាមិនអាចដល់ថ្នាក់ហ្នឹងអានឹងនៅ California អាមេរិកបាទមានអញ្ចឹងតែខ្មែរវាមិនអាចដល់ថ្នាក់ហ្នឹងចាដល់តែឆៃមើលទៅខ្សែផ្សើងខ្សែផ្លើខ្សែភ្លើងវានៅខាងក្រោមចាប់ជែកហ្នឹងចាខ្សែភ្លើងតែវាមិនមែនឆក់ទេណាដៅរបស់ខ្សែភ្លើងហ្នឹងវាក្តៅវាក្តៅតែត្រូវមួយសឹកឆេះងាប់ហ៎ចាប់ជែកតែវាក្តៅវានៅវាឆេះចាណាវាការជាវាការជាស្មន់ហើយពេលដល់ខ្ញុំពេលតែជាសហាយហើយខ្សែភ្លើងសហាយមួយស្លឹកចេញហើយចេញខ្សែទៅទៅជាស្មន់ហ្នឹងឯងលោកគ្រូនេះសុំខមមិនមួយសិនពីខាងបងបងប្រុសឈ្មោះឈួនឈឿនចត្រាដែលគាត់ផាច់គាត់ចង់ទៅបោចាក់ឈាមដឹងលោកគ្រូគាត់ថាមកបដោតឈាមនៅប៉ែតអត់ទាន់មានប៉ែតធ្វើការទៀតក៏ធ្វើថាមកប៉ុន្មានមិនប៉ែតធ្វើការណាមិនណាណាក៏មកឲ្យតស៊ូចាំអូបាញ់អង្គុយបន្តិចសិនណាគេធ្វើលហើយម៉ោង9មួយគេគាត់ចាបងឈ្មោះថាឈួនឈឿនចត្រាចាលោកគ្រូសុំពីខាងព្រះមនីស្ដាប់គាត់ចូលរួមបន្តិចគាត់ថាគាត់សុំនេះខមមិនព្រះមនមកកណ្ដោនេះខ្ញុំសុំអានបងស្រីមួយទៀតនេះឈ្មោះបងគន្ធាវិសាគាត់និយាយរឿងតោះប្រហែលជីវិតអីមុនហ្នឹងលោកគ្រូគាត់ថាចប់គុកមួយជីវិតហើយត្រូវមានតោះថាមួយទៀតគឺផ្ដាច់ជីវិតអាមួយដែលចូលចិត្តឡើងចង់ប្រទេសផ្ដាស់កាត់ចោលហ្មងទៅអឺខែមទៀតមួយនេះអាស្អីស្លាប់ប្រទេសខ្លះគេធ្វើអញ្ចឹងចាមែនណាលោកគ្រូមែនកាត់ចោលកាត់ចោលនេះដាក់ដល់ទៀតចាហើយបងប៊ូនីនេះគាត់ថាគុកបំផ្លាញតែបាយចង្អៀតគុកប្រហែលជីវិតហ្មងទៅផ្លាញបាយរត់ចាអត់អីទេណាណាស់ណាស់ណាស់គាត់ទៅគាត់ទៅកន្លែងហ្នឹងឯងស្កានីកាសុំតនតិចព្រោះលោកពូក៏តតទៅមកគាត់ប្រហែលគាត់គ្រប់គ្រងលោកគ្រូដែលថាអត់មានការបរិហារជីវិតព្រោះដោយសារមូលហេតុហ្នឹងគឺបើសិនជាយើងអត់ទៅរកដើមចមនៃបញ្ហានេះវាជាផលដែលកើតឡើងហើយអញ្ចឹងយើងមើលឃើញតែផលអញ្ចឹងបើសិនជាយើងធ្វើតែផលហ្នឹងប្រភពរបស់វាវានៅតែដដែលអញ្ចឹងវានៅតែឈឺដូចលោកគ្រូឆ្នាំនិយាយថាមុននឹងព្យាបាលជំងឺទៅមើលប្រភពនៃជំងឺហ្នឹងសិនកុំព្យាបាលអាផលដែលវាមកអញ្ចឹងគឺត្រូវតែធ្វើអាប្រភពដែលលោកគ្រូមានប្រសាសន៍គឺញៀននឹងស្រាតើរឿងគ្រឿងញៀនហើយនឹងស្រាចាអរគុណលោកគ្រូអូសម្រាប់សំណៃចាចាំមកវិញនឹងមានព័ត៌មានពិសេសជំរាបជូនប្រិមមសាបើយើងបន្តទៀតហើយអ្នកដែលគាត់ចង់ចូលរួមលេខទូរស័ព្ទសម្រាប់ក្នុងកម្មវិធី0720702310និង0602310ហើយប្រិមមអាយគាត់ចង់មើលការ live អញ្ចឹងអាចចូលទៅមើលនៅក្នុង page របស់ចៃឌីងកំពុងធ្វើការ live តចាប់ពីកងហ្វ្លង់ដេឡូមហា9រ៉ាហ្វអូយសុំពេលសម្រាប់អាយតែសម្រាប់លពូអ្នកមីងអ្នកគាត់ត្រូវការទិញរាប់ផលិតផលសុខភាព ABC ចាជាពិសេសគឺសាប៊ូដុនតាបែប ABC ចាំមកដុំតែ5000រៀលតែប៉ុណ្ណោះយើងដោះបានទាំងមុខដោះបានទាំងខ្លួនណាប្រិមមហើយទុននីតិរបស់សាប៊ូដុនតាគឺកំចាត់តែបាក់តេរីអាក្រក់តែវារក្សាបាក់តេរីល្អនៅក្នុងរាងស្បែករបស់យើងផងដែរហើយនឹងប្រេងដងឆេប្រិមមស្ដាប់របស់យើងគួរតែផ្លាស់ប្ដូរប្រេងដែលលោកអ្នកប្រើប្រាស់រាល់ថ្ងៃនេះចាព្រោះវាប៉ះពាល់ដល់សុខភាពរបស់យើងមែនទែនហើយជាដើមហេតុដែលធ្វើយើងកាត់ជំងឺជាច្រើនយើងគ្រាន់តែចាប់ផ្ដើមផ្លាស់ប្ដូរពីការហូបចុករបស់យើងជាពិសេសពីប្រេងដែលយើងប្រើរាល់ថ្ងៃមកប្រើប្រាស់ប្រេងដងឆេវិញចាំមកដល់ថ្លៃតែ6ដុល្លារប្រិមមស្ដាប់របស់យើងចាប់ពី5 10ទៅសេវាកម្មនឹងជូន10ទៀតហើយនឹងប្រេងដងញ៉ាំ BVC ដែលជួយលាងខ្លាំងចេញពីរាងកាយរបស់លោកអ្នកនិងជួយសុខភាពរបស់លោកអ្នកបានច្រើនខ្លាំងមែនទែនសម្រាប់ប្រេងដងញ៉ាំមកដល់20ដុល្លារនឹងផលិតផល ABC ផ្សេងៗទៀតសម្រាប់លោកអ្នកដែលគាត់ចង់បានសេវាកម្មនឹងជូនអាចតាមតាមលេខទូរស័ព្ទរបស់គីលូបានចា061 23 24និង25 061 23ប្រើសិទ្ធិរំលោភទៅអាដាមជាសុផារ៉ាអត់គាត់ចាញ់មកមែនតើហើយកំពុងតែប្រើជាសុផារ៉ាមកលក់ដីមហាព្រំ5ឡានវាជាការប៉ាត់ឡានមួយវា15000ឥឡូវខ្ញុំឧទាហរណ៍ថាបើសិនខ្ញុំមាន15000ទៅទិញឡានខ្ញុំទៅទិញដីឡូនៅមហាព្រំ9ហ្នឹងមក2000ទៅដល់200ឥឡូវនឹងគិតមិនចុះបើទិញបានឯដាក់កវ៉ាន់តែឡានវាមិនចាំបាត់ចាអូ15000ទិញបានក្បែរ4ផ្លង់ដីឡូមហាព្រំ9ខ្ញុំនិយាយត្រង់បើសិនមានអ្នកឧបត្ថម្ភខ្ញុំមកទិញឡានឯងបងខ្ញុំយកទិញដីអញ្ចឹងចាអឺជី City Bus គេក៏មិនឧបត្ថម្ភមនុស្សដែរយល់ជី City Bus ចា City Busលេខសាធំបបណ្ណាលេខសាធំបបណ្ណាតែស៊ីទីបាសធំជាងលេខសាប្រហែលដងចា4ដងជាក់ជាងស្រួលជាងប៉ុន្តែលេខសាជីតែម្នាក់តែស៊ីទីបាសជីតែ2នាក់ទេស៊ីទីបាសតែជី2នាក់មែនវាអត់មានអ្នកជីឯងក៏អាចរឹងមែនអស់លោកអ្នកចេះដឹងទាំងឡាយឡើងឡានក្រុងណាដើម្បីជាគំរូអស់លោកអ្នកមានឲ្យចេះដឹងចាដាក់ម៉ូតូចោលយកឡានក្រុងដើម្បីបង្រៀនអ្នកក្រឲ្យចេះដឹងចឹងហើយបានធ្វើអីឆ្លងឡានក្រុងមកដល់ ABC មកជិះម៉ូតូឲ្យវាងាប់
ងជីតាជីឡានក្រុងទៅហើយដើរទៅដើម្បីហាត់ប្រានជីឡានក្រុងចំណាញ់ណាលោកគ្រូបើត្រូវមើលមេរៀនវិញទិញចាំឡើង2 3មេរៀនបាត់ឥឡូវសុំសនំពឲ្យឡានក្រុងមកដល់ ABC ហើយមានជើង5ព្រឹកមិនមានថ្ងៃឲ្យឡានក្រុងវាឃោសនាមក ABC អត់មានទេចាអត់មានទេប៉ុន្តែយើងមានសំខាន់សង្កត់ធ្ងន់ទៅលើជីវិតរបស់ខ្មែរយើងដែលស្លាប់លើផ្លូវថ្នល់ជាសេះម៉ូតូនឹងឯងជីឡានក្រុងទៅហើយនៅសល់100 200ម៉ែត្រដើរចាំហាត់ប្រានឆក់ឱកាសកន្លែងហ្នឹងណាចាចដាយុនអាគី20ជាន់ណាយកឡើងចដាយុននេះចដាឡើងចដាពួកអ្នកមាននោះចាដល់ដឹងគេឆក់ឱកាសឡើងចដាដើម្បីហាត់ប្រានសន្សំចៃអាភ្លើងខ្សែភ្លើងដែលចុចចដាយុនឡើងទៅអ្នកជាន់ទី20កន្លែងនេះវាសំខាន់ណាដូច្នេះអស់លោកអ្នកមានតែមានកំណត់ដូចអ្នកមានដែលទៅសង់សំរាមនៅអីនេះនៅណាបាត្រលនេះដឹងតបែកនេះណាវាជាទូនាទីរបស់ពូតែឯងអ្នកឯងដែលទៅរឿងសម្រាប់នៅបឹងតបៃនេះនាំគ្នាមកជីឡានក្រុងមកដើម្បីជាគំរូឲ្យអ្នកក្រគេធ្វើតាមអ្នកក្រភាកច្រើនចាណាដាក់គឺគ្នាក្រហើយខំប្រឹងណាចាប្រឹងកុំឲ្យជីមើងងាយយល់ទេយល់ណែយល់នៅចៃនៅសុកថៃបើកតាក់ស៊ីនិយាយបើកតាក់ស៊ីវាហៅតាក់ស៊ីពឹបទៅបន្ទូណាមទៅឲ្យចាំណាទាំងការចំនួនហ្នឹងគឺថ្លៃតាក់ស៊ីវា30បាត30បាតឲ្យចាំថ្លៃចាំតែទៅវិញតមកនេះវា70បាត70បាតកុំភ្លេចតាមមាសមកជី400បាតណាចាតែតាក់ស៊ីយកឲ្យបាន70បាតនំបញ្ចុកមួយចាន3បាតអឺចូលចៃសួរថាទៅធ្វើអីមកទៅមកផ្លែដែរមកវិញទៅញ៉ាំនំបញ្ចុកអូហើយនំបញ្ចុកអស់3បាតអស់ថ្លៃតាក់ស៊ី70បាតឲ្យទីបចៃ3បាតទៀតអូចាំ100បាត73ចាកណ្ដាលវិជាកំពុងមិនទៅដល់រឿងអស់ហ្នឹងទៅវិញចាខ្ញុំនិយាយដីលោកមហា9តើលោកគ្រូអញគប់ងាប់ឡើងតើនិយាយចប់ផងហាត់ផលប្រៀបថាអ្នកក្រឬមានតែមានដំបៅនេះចាវាចង់រកអីមកប៉ះដំបៅរបស់វាព្រោះអាអ្នកជីតាស៊ីហ្នឹងវាជាសោភេនីយល់អត់អូគឺឲ្យទៅឲ្យទីបត្រូវទៅឲ្យនេះឲ្យនោះដើម្បីកុំឲ្យគេមើងងាយខ្លួនឯងយល់យើងអត់ចាំមិនធ្វើអញ្ចឹងបានអត់អ្នកក្រទាំងឡាយជីស្ទីបាសទៅមិនអញកោសាស៊ីទីបេសជាមួយនឹងអាមហាព្រំ5នឹងមិនបានទេបានតើអាព្រំ5នឹងអូហើយចាអីគ្មានពាក់ព័ន្ធផងបើឪយកដីលោបាត់មកបាននឹងកណ្ដោមិនបានជាឪមែនចាព្រោះគ្មានទីកាទេខ្ញុំស្គាល់គាត់អានេះវានិយាយយើងមានតែឃើញចុះបើបាត់ជាប្តីវិញយ៉ាងម៉េចដែរចាអខេអខេអខេបើបានជាឪណាដេកស៊ីដេកសោះបើបានជាឪអត់ធ្វើការបើបានជាប្តីបែបមួយថ្ងៃអត់ចុះមកស៊ីបាយម្ដងហ្នឹងដល់តែហ្នឹងស្បាំចាវាចុះតែមួយទឹកលាងអីប្រើសាប៊ូនេះលាងចំណុចសំខាន់ក៏វាមិនលាងដែរដល់លាងអស់បើទឹកវាដែរតែងូតផងវាបាត់ទឹកមួយទឹកម្ដងអាទៅថាចេះលោកគ្រូផតកដាសើមជូតអូចឹងហ៎យ៉ាត់មហារីកវើហើយនឹងចេះឲ្យតែកដាសើមមិនមានគីមីមានតែមានកដាសើមមួយអត់មានក្លិនទេអាស្អីគេដូចយហោវាដូចខលីអូអ្ហ៎អីគេកដាសើមអីគេឈ្មោះអីគេមិនអើយខលីអូមានកដាមានតែបុកម៉ាក់ ABC ទេមានលក់ឲ្យនៅ ABC X មានលក់អត់ក្លិនដល់អីទាំងអស់យកទៅជូតភ្នែកក៏អត់សារភ្នែកដែរណាចាអឺតែក្រៅពីនឹងសិតតាគីមីអីក៏ចូលចិត្តគីមីម៉េះខ្ញុំមានណែអាប៉ុអាចចេះណែហើយវាប្រើអានឹងមែនគេលូប្រើអានឹងលោកគ្រូវាប្រើអានឹងខ្ញុំឲ្យថ្ងៃមុនខ្ញុំចាច់ចាច់តែខ្ញុំតែម្ដងម្លោខ្ញុំចាច់ថាអីតែយកធ្វើអីច្រើនម៉េចអាយចូលពីផ្ទះតែអញ្ជូតរហូតបើអើលោកគ្រូឲ្យតែនឹងព្រោះបងបើក៏សុំមកគេលូប្រើដែរស្រីចង់ចង់ព្រោះអាមួយវាប្រើប្រចាំមកវាចាំបាត់ហ្នឹងហើយតែអត់ចេះដាក់ទឿនគ្នាទេព្រោះច្រឹកដូចគ្នាចំណល់ឲ្យមីយ៉ាណែយកទឹកដាក់ក្នុងអាមីយ៉ាសឹងថាតែម្ដបហ្នឹងអានឹងវាអត់មានកណាត់ហ្នឹងអើយតាក់តាក់អើយយឺតអីហ្នឹងអីទៅហឺយមកអើអេកំចាត់មកខ្ញុំមិនដឹងខ្យល់អីទេអើអានេះទៅទូកហ្នឹង10បាតហ៎ចាអាទូកបាតូណាមហ្នឹងទឹកស្អុយយ៉ាងក្រមហ៎
ទៅជិះលេងអឺអាប្តីមានអាចារ្យប្រពន្ធវាធ្វើឲ្យមួយភ្ញៀវទៅហើយថាមានអាទឹកមកដបអាដសៃហាហ្នឹងចាអឺចាប់ទៅចាក់ទៅលាងទៅអឺបែតែទៅចំណាញ់ទៅលោកគ្រូអឺចំនួននេះពួកឯងមានកណ្ដាលសើមអេឥឡូវគេអាប់ដេតអេពួកឯងអីខ្ញុំមិនដឹងទេខ្ញុំមកដើរតែព្រើអីចង់ចង់ទេចាមហាព្រំ5ព្រៃមកតាក់តងទិញហ្មងបើមានលុយចង់ខ្លះជាអ្នកមានទិញដីຕົកណាតាក់តងទៅកាន់077ឬ081 69ណាមកលុយមហាព្រំ5មកបែចុះបើគាត់និយាយចឹងមែនបើនិយាយថាម៉េចគាត់ថាបើអ្នកមានលុយតិចតួចមិនបាច់តន់ទិញផ្ទះទិញឡានទេទិញដីបើចង់ខ្លះជាអ្នកមានដីគឺទិញដីនៅនេះនៅនោះឯងទិញដីមហាព្រំ5មកម៉េចចុះគាត់ទិញណាទិញទៅគាត់តែប្រាប់ដីទីតាំងល្អដីលោកមហាព្រំ5ទៅថាមិនទិញណាទិញទៅតែយើងកំពុងឃោសនាមហាព្រំ5ចាហ្នឹងហើយខ្ញុំប្រាប់ថាតែជាសភារាប្រាប់ឲ្យទិញដីមហាព្រំ5មកម៉េចខ្ញុំគាត់ទៅប្រាប់ថាមហាព្រំ5ដីគេស្អាតតែជាប់តំបន់ទេសចរយីទៅមើលទៅវាអាចសំសួនក្នុងការចំណាយលុយទៅវាបានផលមកវិញតែទិញណាទិញទៅតែមហាព្រំ5អើហើយយើងយ៉ាងទៅហើយយើងជាសភាលោកមហាព្រំ5មកម៉េចโอเคสําหรับนังไงอุ๊ยลูกครูยอมอคนสปอนอตอนจับเด้จ้าไปมาสิมาราฟออยดาราฟออยตะสตุครบกะละเทศะนะไปมาบ่ยิงจ้า089 23 99จ้าอันนึงลอนซิตี้จ้ากําฉลามถ้ากําตอนติงเตะจ้าเตะแม่ดาลอนซิตี้ดาจ้าเวมาพองหลายอ่ะจ้าบ่จ้าแกสังหากับ4นี่กําลังถือกาจังเวมีอารมณ์เด้อ่ะ1 2 3ให้จําแจก1 2จําบกปูนี่พองចាមានមានម្ចាស់ផ្ទះហ្នឹងអត់ចាអត់មានទេចម្រើនវាអត់ទាន់សម័យចាំមកអាគីលូអាគីលូវាភ្យាក់ល្អអើដាក់រូបមក1 2មានរូបដែរអត់មានរូបទេឥឡូវខ្ញុំអត់មានរំភើបហ្មងអានឹងអានឹង manager វាឬមួយម្ចាស់វាម្ចាស់លោកម្ចាស់ម្នាក់នឹងម្ចាស់វាម៉េចចយតែហ្នឹងក៏ធូររំភើបម៉េចគាត់កូនពីរតើរូបនឹងតាំងពី3ឆ្នាំមុនអានេះវាដាក់ខ្វះអាមានប្រដេមានប្រពន្ធមានកូនអីរបស់ខ្ញុំទេមកមកប៉ុណ្ណឹងដែរអារបស់ធំធំស៊ីស៊ីរបស់គេអឺហើយរបស់គេឆ្ងាញ់អើយអូយអីមើលអាគេលួយនេះឃើញអាលំយ៉ងហារឿងលំយ៉ងហាដូចមួយបែបបាត់ពេលមានជាប់នឹងញៀនអឺអរិភិបិជបិបិបិបកាអេដអាលំយ៉ាងបិកាអេដណងឯណងឯលោកគ្រូខ្ញុំថាមើលណងចាអរគុណច្រើនឡើយមកទៀតឡើយអរគុណស្ពតបន្តទៀតលនស៊ីធីចាចង់បានផ្ទះដែលល្អផ្ដាច់គេតែម្ដងតាក់តងទៅលនស៊ីធីប្រមេត017 90 73 73នឹងមេតហ្វូនចាខ្ញុំវាប្រាប់ដល់មហាព្រំ5ហ្នឹងមហាព្រំ5វាអង្គជាសភារាគេថាកំទិញផ្ទះទិញដីអាចចាប់បាត់ទៅវាក៏ឡាទីទៀតអានឹងមិនអានឹងមិនហើយហីគេដាក់យ៉ាងនិយាយគេហេឯងឈួតចែមិននិយាយថាកកនៅកំពុងតាមច្រើនឲ្យទាំងផ្ទះទៅចាប្រែបាត់មានលុយទៀតឧទាហរណ៍បន្តពីតិចបាត់សល់ឡូលោកគ្រូផ្ទះលំហែកាយផ្ទះហ្នឹងហើយបរិយាកាសវាស្អាតចឹងទាំងដីឲ្យទៅទាំងផ្ទះទៅបើអត់ទាំងផ្ទះបានអីនៅប្រែបាត់អ្នកខ្ញុំមានអីពិសេសពីកំពុងសោមព្រោះវាអត់មានអីនៅទាំងទាំងពីទៅហេទាំងឯងទាំងឯងរឿងគាត់ខ្ញុំមិនដឹងទេចាឥឡូវមិនហ្វូនបន្តទៀតប្រែមិនណាចាំបានសេវាអ៊ីនធឺណិតទៅដល់ណាកន្លែងណាក៏អត់ទេគឺមេតហ្វូនចាដើម្បីបដូរលុយចុចផ្កាយ6236ផ្កាយលេខ100ត្រង់ជ្រូកឬចុចបញ្ជូនលោកគ្រូយាយសម្រាប់ហើយឡើងបាក់ចេងបាក់ចេងបាក់ទិញណាគេក៏បានទិញខ្ញុំហ្មងអើយអូនិយាយម្ដងឯងអត់ខ្លងរងខ្លួនគេទិញអត់ប្រាក់គេបើឲ្យចុចអីស្មើឲ្យចុចខ្ញុំតែបានកាន់អីគេបានកម្មសិទ្ធិអត់មានផងឲ្យគេទិញឲ្យខ្ញុំព្រោះឲ្យវាធ្វើឲ្យអាយមិនខ្ញុំចិត្តតែថាស្មើស្មើឲ្យចុចឲ្យមានចៃទៀតបើសម្បូរដំតាកុំឲ្យកានិកាកុំឲ្យដូចកានិកាតាន់ណាសម្បូរដំតាចៃក៏សម្ចាត់បានដែរចាហ្នឹងហើយណែសម្រាប់អីវ៉ៃចាអរគុណប្រិមងាប់ឲ្យគេធ្វើបាផ្លូវចិត្តខ្ញុំសាហាវហ្នឹងប្រិមមកជួយតាក់តងមកតែងផលិតផល